Odegaard និយាយថាបន្ទាប់ពីធ្លាក់ចេញពី Europa League វាជំរុញឲ្យ Arsenal ត្រឡប់មកវិញកាន់តែខ្លាំង Martin Odegaard បាននិយាយថា Arsenal នឹងត្រឡប់មកវិញកាន់តែរឹងមាំបន្ទាប់ពីធ្លាក់ចេញពី Europa League ក្រោមស្នាដៃរបស់ Sporting ការខកខានបាល់ពេណាល់ទីរបស់ Gabriel Martinelli ក្នុងការសុទ្ធបញ្ចូលទីបានធ្វើឲ្យក្រុមកំភ្លើងធំរងបរាជ័យក្នុងការប្រកួតជើងទី 2 វគ្គ 16 ក្រោយនៅឯកីឡដ្ឋាន Emirates ដោយបានស្មើទាំងពីរជើងលទ្ធផលនេះមានន័យថា Arsenal ឥឡូវនេះបានបរាជ័យក្នុងការឈ្នះការប្រកួតវគ្គចែកពូល 5 លើកចុងក្រោយរបស់ពួកគេនៅក្នុងផ្ទះក្នុងក្របខ័ណ្ឌ Europa League ចាប់តាំងពីបានផ្ដួលក្រុម Valencia ក្នុងខែឧសភាឆ្នាំ 2019 ឥឡូវនេះពួកយើងទាំងអស់គ្នាផ្ដោតទៅលើ Premier League ដែល Arsenal ដណ្ដើមបាន 5 ពិន្ទុពីលើក្រុម Manchester City ជាមួយនឹង 10 ប្រកួតដែលនៅសល់ហើយ Odegaard ចង់ឲ្យក្រុមរបស់គាត់ឈ្នះ Crystal Palace នៅថ្ងៃអាទិត្យនេះគាត់បានប្រាប់ BT Sport ថាខ្ញុំគិតថាយើងបានធ្វើគ្រប់គ្រាន់ក្នុងកំឡុងពេលខ្លះនៃការប្រកួតប៉ុន្តែភាគច្រើននៃការប្រកួតដែលយើងមិនស្ថិតនៅលើកម្រិតដែលយើងគូមានផ្នែកមួយនៃការប្រកួតពួកយើងធ្វើបានល្អប៉ុន្តែពេលមួយការប្រកួតនេះយើងមិនបានលេងបានល្អបំផុត របស់យើងទេយើងមិនបានលេងតាមរបៀបដែលយើងធ្វើនោះទេហើយយើងប្រហែលជាមិនបានដាក់កម្លាំងដែលយើងធ្វើជាធម្មតានោះទេ ថ្ងៃអាទិត្យនេះហើយត្រូវប្រកាសថាយើងបញ្ចប់បានល្អក្នុងលីកនោះជារឿងតែមួយគត់ដែលយើងអាចធ្វើបាននៅពេលនេះយើងឈ្នះចាញ់ជាមួយគ្នាវាគ្មានបញ្ហាទេពេលយើងឈ្នះគ្រប់គ្នាសប្បាយចិត្តពេលចាញ់យើងត្រូវរឹតស្មារតីយើងមកវិញយើងឈ្នះនឹងចាញ់ជាមួយគ្នាតែនហាក់សរសើរកូនក្រុមដែលធ្វើបានល្អសម្រាប់ Manchester United លោក Erik ten Hag បានសាទរចំពោះភាពរឹងមាំនៃក្រុម Manchester United បន្ទាប់ពីឈ្នះ 1-0 នៅក្រៅដីនៅឯ Real Betis ហើយបាននិយាយលេងសើចថាគាត់ពិតជារីករាយដែលមិនមានកីឡាកររបស់គាត់ត្រូវបានបណ្ដឹងចេញក្របបាល់ស៊ុតបញ្ចូលទីរបស់ Marcus Rashford នៅដើមតង់ទី 2 បានបង្ហាញពីភាពខុសប្លែកគ្នាក្នុងការប្រកួតជើងទី 2 កាលពីថ្ងៃប្រហោះ ខណៈដែល United បានឡើងទៅវគ្គ 1/4 ផ្ដាច់ព្រាត់នៃពានរង្វាន់ Europa League ដោយលទ្ធផលសរុប 5-1 គាត់បានប្រាប់ BT Sport ថាខ្ញុំគិតថាកីឡាករទាំងអស់ធ្វើបានល្អណាស់ អ្នកដែលបានចូលមកបង្ហាញទម្រង់លេងបានល្អយើងមិនត្រឹមតែមាន ក្រុមដ៏ល្អមួយយើងបានឃើញគេលេងទល់នឹងក្រុម Real Madrid ទល់នឹង Barcelona ផងដែរខ្ញុំគិតថាយើងក៏អាចឈានទៅរកការនាំមុខដែរប៉ុន្តែមានពេលខ្លះក្នុងការផ្លាស់ប្ដូរតំបន់ការពារដែលពួកគេអាចបំបែកបានហើយយើងត្រូវតែជិះវៀងវាហើយរក្សាការគ្រប់គ្រងបាល់បន្ថែមទៀតគាត់បានបន្ថែមទៀតថាខ្ញុំប្រឹងប្រែងធ្វើការនៅទីលានវឹកហាត់ហើយនោះជាអ្វីដែលអ្នកអាចធ្វើបានអ្នកអាចធ្វើការយ៉ាងលំបាកក្នុងការវឹកហាត់ ខ្ញុំដាក់អ្វីគ្រប់យ៉ាងទៅក្នុងវគ្គបណ្ដុះបណ្ដាលពេលនេះផងដែរ Manchester United មិនទាន់ស្គាល់ពាក្យថាចាញ់សោះក្នុងការប្រកួតក្រៅដីអឺរ៉ុបចំនួន 7 លើកចុងក្រោយរបស់ពួកគេជាមួយនឹងក្រុមអេស្ប៉ាញដោយឈ្នះ 5 និងស្មើ 2